ចាក់ថ្ងៃនេះមានខ្ញុំខិរតនាសូមជូនកម្មវិធីផ្សាយរបស់វិទ្យុខ្មែរពិភពលោកសម្រាប់ថ្ងៃសៅរ៍បួនរយខែចែកចូលឆ្នាំថ្ងៃទី2ឆ្នាំរកានបសៈពុទ្ធសករាជ2566ពីពាន់ប្រាំរយហកសិបពីពាន់ប្រាំរយហកសិបមួយត្រូវនៅថ្ងៃទី15ខែមេសាគ្រិស្តសករាជ2015ចាក្នុងកម្មវិធីផ្សាយរបស់យើងខ្ញុំនៅថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់ 1នាទីតន្ត្រីស្វាគមន៍បុណ្យចូលឆ្នាំរកាថ្ងៃទី2រៀបរៀងដោយអ្នកស្រីខលមុំពីទីក្រុងកូឡំបស់រដ្ឋអូហាយូ2សារបស់លោកវិស្វករព្រំសែនរ៉ាប្រធានក្រុមប្រឹក្សានាយកអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកាំង CAA ប្រចាំថ្ងៃសៅរ៍3នាទីសៀវភៅខ្មែររៀបរៀងដោយលោកសានសវិត4 ជីវប្រវត្តិវីរៈបុរសខ្មែរលោកសឿងងុកថាញ់ 5 នាទីតាខ្មែរគួររៀនមេរៀនអ្វីពីអតីតកាលរៀបរៀងដោយលោកនួនសុកវាងនិងទី 6 នាទីពីនេះពីនោះបងប្អូនរួមជាតិជាទីគោរពរាប់អានពីសប្តាហ៍មុនខ្ញុំបានអានអត្ថបទរបស់អ្នកគ្រូសឿងវ៉ាស៊ីនជាកូនស្រីច្បងលោកសឿងងុកថាញ់មកដល់ចំណុចគ្រូសា និងបងប្អូនអ្នកគ្រូដែលត្រូវពួកខ្មែរក្រហមដេញចេញទាំងបង្ខំហើយចាកចេញពីសង្កាត់ទួលគោកពូពេញទៅដោយសេចក្តីភ័យខ្លាចប្រសែនរន្ធត់ព្រោះការដេញនៃពួកខ្មែរក្រហមនេះមានលក្ខណៈសាហាវគ្មានព្រំដែនគឺពួកវាបានប្រើកំភ្លើងបាញ់សន្ធាប់ពីក្រោយធ្វើឲ្យប្រជាពលរដ្ឋភ័យខ្លាចនិងមិនហ៊ានបង្អែបង្អងឡើយ ពេលមកដល់រីកសັບអ្នកគ្រូសឿងវ៉ាស៊ីនបានជួបជាមួយនឹងកូនសិស្សរបស់អ្នកគ្រូដែលជាយោធាខ្មែរក្រហមហើយធ្លាប់រៀននៅសាលាចម្ប៉ាសម្រាប់ថ្ងៃនេះខ្ញុំសូមបន្តអានអត្ថបទរបស់អ្នកគ្រូសឿងវ៉ាស៊ីនដែលមានសេចក្តីមហរិយាយដូចតទៅ ខ្ញុំក៏តបវិញថាយូដាហើយអ្នកគ្រូមិនចាំមិនអស់ទេខ្មែរក្រហមនឹងក៏ចាប់ដៃខ្ញុំ ដាក់កញ្ចប់ទូចមួយក្នុងដៃខ្ញុំហើយនិយាយថាអ្នកគ្រូទុកប្រើតាមផ្លូវខ្ញុំក៏បើកជើងមើលឃើញគ្រាប់ដែកកេះទូចៗខ្ញុំបានប្រាប់ទៅគេវិញថាអ្នកគ្រូគ្មានដែកកេះទេឯងទុកប្រើចោះខ្ញុំខ្ចប់ហុចឲ្យទៅគេវិញតែខ្មែរក្រហមនោះប្រញាប់ដើរលឿនចេញទៅយើងខ្ញុំក៏ធ្វើដំណើរតទៅមុខទៀត ខ្ញុំស្រោតដើម្បីឆាប់ដល់ទឹកក្លៀងស្រុកបងក្រីថ្ងៃកាន់តែក្តៅខ្លាំងមានមនុស្សស្លាប់ប្រពុយតាមផ្លូវពុំមានញាតិសន្តានម្នាក់ទេយើងដើរទៅឃើញចំការជែកអ្នកស្រុកមានជែកទុំយើងជួលទៅសួរគេនឹងយកថ្មដែកកេះរកដូរជែកគេស្រាប់តែអ្នកស្រុកថាចង់ដូរយកជែកប្រមាណស្ទងក៏បានមានជែកទុំច្រើនណាស់ ខ្ញុំយកថ្មមួយគ្រាប់ដូរបានជែកមីស្តងបងគ្រួយឃើញដូច្នោះក៏យកកញ្ចប់ថ្មពីដៃខ្ញុំទុកខ្លួនគាត់ហើយយកជែកមីស្តងដូរបានមកចែកគ្នាញ៉ាំភ្លាមពេលនោះស្រាប់តែតាម្នាក់ដើរមកដួលនៅទីនោះបងប៉ែតទុះទៅមើលគាត់ចង្អុលពោះគាត់បងប៉ែតបេះជែកទុំបោះហើយឲ្យគាត់ហូបម្ដងមិនតិច ម្ដងមិនតិចខ្លាចអួលស្លាប់ព្រោះឃើញមានគេស្លាប់មកហើយដោយសារឃ្លានពេកយើងខ្ញុំក៏ចែកគ្នាជួយកាន់របស់រៀងខ្លួនកូនរុំឲ្យស្ពីកញ្ចប់ខោអាវត្រូវដើរជាប់ជាមួយយាយកូនមុំស្ពីថងសម្រាប់ដាក់ម្ហូបកូនថេបយួរធុងដាក់ទឹកដាក់បានបីដបសម្រាប់ផឹកដើរតាមផ្លូវ ឲ្យតែឃើញអ្វីបរិភោគបានខ្ញុំបេះខ្ញុំដកយកទុកធ្វើជាស្បៀងបងគ្រីលីថងអង្គដែលដូរបានតាមផ្លូវបងពេតនិងកូនទាំង5ប្រុស4ស្រី1កញ្ចែកអីវ៉ាន់ឲ្យកាន់គ្រប់គ្នាយើងចេះតែដើរដោះដូររហូតមកពេលយប់យើងចូលសម្រាកតាមចំការគេភ្លឺឡើងយើងប្រញាប់ដើរស្រូតទៅ ក៏បានមកដល់ទឹកក្លាំងស្រុកបងគ្រីនៅល្ងាចថ្ងៃបន្ទាប់យើងមកដល់ភ្លាមបានជួបម្ដាយមីមង្គ្រីគាត់នៅនោះហើយក៏មានបងប្អូនញាតិមិត្តមកជួបជាហូហែទើប
មកនៅទឹកក្លាំងបានពីថ្ងៃល្ងាចនោះមានម្នាក់ជាខ្មែរក្រហមជីកកង់មកពីធ្វើការឃើញខ្ញុំគេសួរប្រពន្ធគេប្រពន្ធមេងគ្រីឬខ្ញុំឆ្លើយថាខ្ញុំនឹងហើយស្អែកព្រឹកខ្ញុំឃើញបងពេទ្យយកកង់ហើយថាទៅសោយប្រច័ន្ទស្រុកខាងម្ដាយនៅក្នុងខេត្តព្រៃវែង គាត់ឲ្យគ្រួសារខ្ញុំទៅនៅខាងនោះដើម្បីកុំឲ្យមានគេស្គាល់បងពេទ្យទៅស្រុកខាងម្ដាយគាត់មកយប់ហើយពុំតាន់ឃើញមកវិញព្រឹកថ្ងៃនោះមានជនជាតិយួនឈ្មោះណាំជាអ្នកស្រុកធ្លាប់នៅទឹកក្លៀងនេះគាត់អុំទូកចូលមកដើម្បីរកមើលភ្នោម្ដាយគាត់ដែលស្លាប់កប់នោះអស់ទាំងគ្រួសារគាត់នឹង ទៅនៅស្រុកយួនរហូតឮដូច្នោះម្ដាយខ្ញុំប្រាប់ថាចង់ទៅស្រុកយួនវិញបងគ្រួយក៏ប្រាប់ណាំថាម្ដាយខ្ញុំចង់ទៅស្រុកយួនដែរណាំមើលទៅម្ដាយខ្ញុំរួយក៏ព្រមឲ្យទៅជាមួយខ្ញុំប្រាប់បងគ្រួយថាខ្ញុំត្រូវជូនម៉ាក់ទៅទៅបានឯកូនកូនចង់ទៅជាមួយឬនៅវិញតាមកូនសម្រេចខ្ញុំជូនម៉ាក់ទៅព្រីនគរហើយបើ មកវិញបានខ្ញុំមកភ្លាមតែបើមកមិនបានចាំយើងគិតទៀតបងគ្រីពុំនិយាយអ្វីកៅម្ដាយមីគាត់ប្រញាប់រៀបចំដាក់ថងមហូបឲ្យមានស្មៀងគឺមានអំបិលសៀងត្រីងៀតនិងបាយមួយឆ្នាំងកៅមានដាក់ធូបមូសឲ្យមួយប្រអប់ថាបង្ការសត្វ តាមទូកប្តីប្រពន្ធណាំមានទូកធំមួយនិងកូនទូកមួយចងតាសណ្ដូនតាមក្រោយដាក់ស្បៀងមានមន់មួយទ្រង់ចង្ក្រានឆ្នាំងនិងអស់ដុតគាត់មានប្អូនពីរនាក់ជួយអុំទូកខ្ញុំនាំម្ដាយខ្ញុំឡើងទូកស្រាប់តែកូនមុំកូនរុំនិងកូនថេបរត់ស្រតាមឡើងទូកដែរបងគ្រី យូរស្បងមួយចុះទៅអង្គុយនៅក្បាលទូកពុំមើលក្រោយពេលនោះបងពេទ្យពុំទាន់មកវិញខ្ញុំឃើញកូនគាត់នៅបងប្អូននៅស្រុកទឹកក្លៀងឈោមើលតាមយើងយំគ្រប់គ្នាពីអ្នកបងប្អូននាំចុះអុំទូកនាំគ្រួសារខ្ញុំចេញទៅលើផ្ទៃទឹកខៀវស្រងាត់នៃទន្លេមេគង្គស្រុកកំណើតខ្ញុំ យើងបែកគ្នាចេញពីស្រុកទឹកក្លៀងដសែនស្រណោះពំរឹងពេលណាត្រឡប់មកវិញឬក៏បែកគ្នាជាអចិន្ត្រៃយ៍នេះនាំអុំទូកទៅមុខឥតឈប់គ្រូសាខ្ញុំចាប់មានទម្លាប់រស់តាមទូកដូចគេយើងនៅក្នុងទូកនាំចេះតែអុំទៅមុខពី យុគឃើញមានទូកពុកយ៉ាយធំធំរបស់ជនជាតិយួនអុំមកជាច្រើនខ្ញុំសួរនាំគេប្រាប់ថានេះសុទ្ធតែជាទូកនេសាទមកពីបឹងទន្លេសាបគេនាំគ្នាត្រឡប់ទៅវៀតណាមវិញទូកចែវជិតដល់ព្រំដែនយួនទូកទាំងអស់ត្រូវជួលឲ្យគេឆែកពិនិត្យខ្ញុំគិតក្នុងចិត្តថាប្រហែលត្រូវខ្មែរក្រហមឆែកព្រោះនៅក្នុងទឹកដីខ្មែរតែខាងវៀតណាមឆែកសោះ គ្រួសារខ្មែរណាមានប្រពន្ធយួនទើបបានទៅពេលនោះបងគ្រួយបន្លំឈ្មោករៀបចំអស់ប្រហែលគេឃើញគាត់ដូចយួនដែរសូមបើកវងកញ្ចក់សូមជម្រាបថាលោកគ្រួយជាចៅចិនមានសម្បល់សបាទសូមបើកវងកញ្ចក់វិញទើបគាត់បានទៅជួលស្រុកតាំងជើទាំងអស់គ្នា គ្រួសារខ្ញុំបានមកដល់កម្ពុជាក្រោមដែលគេនាំគ្នាហៅថាស្រុកយួនកាំងត្បូងនោះគឺនៅថ្ងៃទី 31 ខែឧសភាឆ្នាំ 1975 បន្ទាប់ពីខ្មែរក្រហមបពួកសម្ដេចនរោត្តមសីហនុដេញប្រជាជនឲ្យចេញអស់ពីទីក្រុងនានានិងពីក្នុងប្រទេស បាទខ្ញុំសូមផ្អាកអត្ថបទត្រឹមប៉ុណ្ណេះខ្ញុំនឹងបន្តនៅភាពបន្ទាប់នៅសប្ដាហ៍ក្រោយ មុននឹងបែកគ្នាខ្ញុំសូមជូននូវចំណាប់អារម្មណ៍ទៅលើសេចក្តីអំពាវនាវរបស់លោកព្រំសោណារាប្រធានក្រុមប្រឹក្សាពិបាល
នៃអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកកាំងដែលលោកបានចាប់ផ្ដើមធ្វើយុទ្ធនាការក្នុងការរកដំណោះស្រាយដើម្បីជួយស្រោចស្រង់មេដាកម្ពុជានិយមឲ្យបានរួចពីអាណានិគមនិយមយួននិងឲ្យរួចពីរបបដេរិឆាននៅកម្ពុជាសព្វថ្ងៃនេះដោយបងប្អូនបានដឹងនិងបានឃើញនៅគ្រប់អាណត្តិនៃការបោះឆ្នោតម្ដងម្ដងគឺរបបដេរិឆានរមែងប្រើគ្រប់មធ្យោបាយក្នុងការសូកប៉ាន់ ទិញសញ្ញាឆ្នោតគម្រាមកំហែងសម្រាប់លួចសញ្ញាឆ្នោតសាហាវបំផុតគឺគេប្រកាសជ័យជំនះតែម្ដងដើម្បីតស៊ូប្រឆាំងនឹងអំពើបំពានដល់សែនចង្រៃសម្រាប់វាសនានៃមេត្តាភូមិយើងនេះទើបខ្មែរនៅក្រៅប្រទេសនាំគ្នាបង្កើតអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកាំង ដែលមានលោកព្រំសនរាជាប្រធានក្រុមប្រឹក្សាពិបាលនិងលោកទូយបុលជាប្រធាននៃគណៈកម្មាធិការប្រតិបត្តិ CAA និងមានសមាជិកដែលមានឆន្ទៈមុះមុតជាង 10 នាក់ទៀតបាទសូមបើកវងកញ្ចក់សូមទោសដែលខ្ញុំមិនបានជម្រាបនៅពេលនេះសូមបិណ្ឌវងកញ្ចក់វិញទីនេះខ្ញុំចង់ជម្រាបបងប្អូនរួមជាតិថា អង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកនេះមានគោលដៅចង់ជួយរំដោះមេដាកម្ពុជាដូចខ្ញុំបានជម្រាបខាងដើមមកហើយពិសេសអង្គការនេះមិនប្រឆាំងនឹងគណៈបក្សសង្គ្រោះជាតិទេបើនិយាយឲ្យងាយយល់គឺមានន័យថាជួយគណៈបក្សនេះទៅវិញដូច្នេះសូមប្រជាពលរដ្ឋកុំមានការយល់ខុសឲ្យសោះចំពោះបងប្អូនខ្មែរ ដែលនៅក្រៅប្រទេសសូមមេត្តាចូលរួមធ្វើជាសមាជិកនៃអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកនេះឲ្យបានច្រើនទើបយើងអាចជួយសង្គ្រោះមេដាកម្ពុជាយើងបានឲ្យបានរួចពីខ្មាំងនៃជាតិរបស់យើងសម្រាប់ក្រុមខ្ញុំខ្ញុំបានសមាជិកចូលជាសមាជិកនៃអង្គការនេះរួចហើយយើងត្រូវគិតថាយើងមានគណៈបក្សសង្គ្រោះជាតិប្រយុទ្ធនិងគណៈបក្សយួននិងរោគវិ ធីសាធ្វើឲ្យប្រជាប្រដ្ឋខ្មែរដឹងថាគណៈបកសង្គ្រោះជាតិជាគណៈបកបម្រើរាជមិនមែនជាបកដែលជាចង្វាយរបស់រាជដូចជាគណៈបកប្រជាជនឬគណៈបកយួនរបស់ឌេរីឆានហ៊ុនសែននោះឡើយចំណែកអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកជាធនធានរបស់សង្គមខ្មែរនៅក្រៅប្រទេសគឺធ្វើជាមួយមិត្តអាមេរិកនិងប្រទេសហត្ថលេខីនៃសន្ធិសញ្ញាក្រុងប៉ារីស ធំធំមួយចំនួនទៀតដើម្បីចូលទៅជួយនៅក្នុងការបោះឆ្នោតនៅពេលខាងមុខនេះរឿងនេះនឹងបានជោគជ័យមិនមែនរំពឹងទៅលើបរទេសទាំងស្រុងនោះទេគឺពឹងទៅលើបងប្អូនខ្មែរគ្រប់រូបនេះតែម្ដងដែលត្រូវនឹងព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធថាអត្តាហិអត្តនោនិថោគឺខ្លួនទីពឹងខ្លួន គឺខ្មែរយើងត្រូវតែជួយមេត្តាភូមិខ្មែរដល់ខ្លួនឯងនេះជាកត្តាចម្បងនេះជាលេខទូរស័ព្ទដែលបងប្អូនត្រូវការតាក់ទងគឺ1 លោកព្រំសនរាលេខ1 703 34ទី2លោកទូចវិបល់លេខ1 803 357 ចិត្តប្រមួនដប់មួយបាទពីខ្ញុំបាទជាតិហងសាវិទ្យុខ្មែរពិភពលោករៀបរៀងជូនបងប្អូនស្នាប់ពីរដ្ឋមនីសតាសហរដ្ឋអាមេរិកដោយសេចក្តីគោរពរាប់អានក្នុងថ្ងៃនេះស្មោះសូមអរគុណនិងសូមជម្រាបលាចំណែកឯកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទកម្ពុជាខ្ញុំដូចជាមិនសូវជឿទេព្រោះទាហានប៉ូលីស ពេអឹមភិជាច្រើនជាខ្មែរគេដឹងកាន់តែច្បាស់ណាស់ហើយថាអ្វីខុសអ្វីត្រូវគេរងចាំតែឱកាសនឹងក្រឡាស់ទម្លាក់វាពីខ្នងខ្លាខ្នងក្រពើតែប៉ុណ្ណឹងបាទបើពួកមេមេមេទាហានទាំងឡាយគេគ្រប់គ្រងនយោបាយរបស់អាខ្វាងអារឿងនេះអាចជាការពិតប្រសិទ្ធតែពួកវាជាកូនជាក្មួយរបស់វា ហើយនឹងគ្នាគ្នាវាតាំងពីណាពីណីមកបើមិនការពារគ្រប់គ្រងអាខ្វាងតើឲ្យពួកអស់នឹងគេគ្រប់គ្រងអ្នកណា
តែដែលវាអះអាងថាប្រជាពលរដ្ឋទូទៅគ្រប់គ្រងវាគ្រប់គ្រងរដ្ឋាភិបាលឬក៏របបដេរិឆានរបស់វានោះខ្ញុំថាពំពេចដោយមាត់វាថានោះទេនៅក្នុងរបបដេរិឆាននេះមានពួកអែបអបចាំលិតគូតពួកអាកញ្ចេះយួនចំនួនច្រើនសម្បើមណាស់បាទមានទាំងយួនទាំងខ្មែរទាំងខ្មែរអាមេរិកកាំងនិងខ្មែរបារាំង ពូអាមហាលិតមានដូចជាអភ័យស៊ីផោមពីអាមេរិកអាសុកអេសានពីខាងយួនមកពីខាងជាដែនយួនយ៉ាងហោចណាស់អាឈៀងវុនពីបារាំងអាឃ្យូសុភៈពីណាមកទេឡាបាទសុកអេសាននាំពាក្យគណៈបកយួនបង្កើតគឺគណៈបកប្រជាជនកម្ពុជានឹងយួនវាបង្កើតតាំងពីឆ្នាំ 51 បាទ បានប្រាប់អ្នកកសែតសាព័ត៌មានថាការសរសេរជាសម្បត្តិក្នុងឱកាសឆ្នាំថ្មីនេះគឺការរៀបរាប់អំពីសមិទ្ធផលដ៏ច្រើននៅកម្ពុជានេះគឺដើម្បីឃោសនាអំពីការងារដ៏មមាញឹករបស់រដ្ឋាភិបាលអាខ្វាងសុកអេសានបានលើកជើងមេរបស់វាថាសមិទ្ធផលនៅស្រុកខ្មែរទាំងអស់កើតឡើងពីស្នាដៃ ដឹកនាំរបស់អាខ្វាងផ្ទាល់បើនេះជាការពិតយើងក៏នឹងឃើញកាន់តែច្បាស់ថាការដឹកនាំដែលធ្វើឡើងបែបផ្ដាច់មុខដោយមនុស្សតែម្នាក់យ៉ាងនេះខ្ញុំអាចឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស់រាជប្រជាបានពេញលិញនោះទេម្យ៉ាងទៀតនៅក្នុងលិខិតឆ្នាំថ្មីរបស់អាខ្វាងមួយនេះក៏ឃើញមាននិយាយតែពីជោគជ័យក្នុងការដឹកនាំរបស់វាអត់មានលើកយកបញ្ហាមក បង្ហាញប្រាប់ដើម្បីរៀបចំធ្វើការដោះស្រាយនោះសោះទេដូចជារឿងដីធ្លីដែលមិនចេះចប់សោះហ្នឹងរឿងប្រេសឺបាទរឿងប្រេសឺសំខាន់បំផុតរឿងសេដ្ឋកិច្ចក្នុងស្រុកហ្នឹងมันចាំបាច់ទៅនិយាយអា GDP GA ដែលថាកំណើនកើនពីចំណូលមួយក្បាលបានប៉ុណ្ណេះបានប៉ុណ្ណោះព្រោះវាក៏ហកសោះទេរឿងហ្នឹងមានតែពួកអ្នកមានប្រមាណ មកដាប់នោះនៅវាបានវាមាននោះលុយនោះនៅក្នុងកណ្ដាប់ដៃរបស់ពួកអស់នឹងអ្នកស្រុកទូទៅគ្នាមិនបានអស់ចាអីជាមួយផងទេបាទបើក្រៅពីនេះអាមសៀសុកអេសានក៏វាទទួលស្គាល់ហើយថាការគូបញ្ជាក់តែពីជោគជ័យនេះគឺដើម្បីបោសបញ្ឆោតប្រជាពលរដ្ឋខ្មែរធ្វើឲ្យប្រជាជនកក់ក្ដៅ នឹងការដឹកនាំហើយបោះឆ្នោតគ្រប់គ្រងអាខ្វាងឲ្យនៅធ្វើជានាយករដ្ឋមន្ត្រីតទៅទៀតឲ្យបានលើសតែ40ឆ្នាំហើយឥឡូវវាជានាយករដ្ឋមន្ត្រីបាន32ឆ្នាំទៅហើយបូកទាំងពេលដែលធ្វើជានាយករដ្ឋមន្ត្រីអាយ៉ងដែលមានទាហានយួននៅពីលើម្បែងក្បាលវាជាង100,000នាក់នោះគឺពីឆ្នាំ1985មកនោះ បាទខ្មែរទាំងក្រៅទាំងក្នុងប្រទេសត្រូវតែបន្តជួយបើកភ្នែកបើកត្រចៀកប្រជាពលរដ្ឋខ្មែរទូទៅបន្ថែមទៀតឲ្យពួកគាត់បានជ្រាបថាការរស់នៅក្នុងប្រទេសដែលមានមេដឹកនាំផ្ដាច់ការដោយនៅស្រុកខ្មែរពេលនេះវាពិបាកវេទនាក៏ពិតមែនតែនេះមិនមែនជាហេតុផលចម្បងដែលយើងត្រូវតែធ្វើការផ្លាស់ប្ដូរមេដឹកនាំយកអ្នកដទៃមកជំនួសវិញនោះទេ ហេតុផលសំខាន់គឺគ្រោះថ្នាក់ដែលអាចធ្វើឲ្យប្រទេសជាតិរលំរលាយបានបើយើងមិនដោយឲ្យស្ថានភាពបច្ចុប្បន្ននេះបន្តកើតមានដោយអត់មានការផ្លាស់ប្ដូរនោះលោកអ្នកនាងខ្លះអាចសួរថាបើមិនឲ្យអាខ្វាងធ្វើនាយករដ្ឋមន្ត្រីតទៅទៀតតើតើវាងាប់នៅលើកៅអីនាយករដ្ឋមន្ត្រីនឹងគឺតើតើវាកាន់អំណាចបានលើស40ឆ្នាំតើមានអ្នកណា មានសមត្ថភាពអាចជំនួសវាបានបាទសូមជម្រាបថាមិនខ្វះទេបងប្អូនខ្វះសពថ្ងៃមានអ្នកចេះអ្នកដឹងក្នុងច្រើនណាគេនៅពួនសំងំក្រោយឆាកនៅឡើយខ្ញុំថាបើអាខ្វាងធ្វើនាយករដ្ឋមន្ត្រីបានអ្នកណាក៏ធ្វើបានដែរកុំគិតច្រើនពេកបាទអរលោកនាងមិនស្ដាប់ជាទីគោរពប្រាប់អានម្សិលមិញនេះខ្ញុំបាទបានសន្ទនាជាមួយនឹងលោក ថាច់ងុកថាច់ប្រធានប្រតិបត្តិរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមមានទេហើយខ្ញុំបានសុំឲ្យលោកជម្រាបលោកអ្នកនាងមានអ្នកស្ដាប់ឲ្យបានដឹងពីស្ថានភាពសពថ្ងៃរបស់សហព័ន្ធ
គឺស្ថានភាពដែលលោកមើលឃើញតាមរយៈចក្រខវិស័យនិងបទពិសោធន៍ផ្ទាល់របស់លោកនៅក្នុងសេចក្តីរាយការណ៍មួយនេះលោកថាច់ងុកថាច់បានលើកយកឈ្មោះបរិមាណអ្នកនៅប្រទេសបារាំងគឺនៅតំបន់រ៉ូនអាល់ប៍ម៉ៅនីយេគឺលោកខួនណាកាថ្ងៃនេះខ្ញុំបានសន្ទនាបន្តិចដែរជាមួយនឹងលោកខួនណាកាហើយដើម្បីឲ្យឃើញត្រង់ត្រីរ នឹងយល់ពីស្ថានភាពរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមកាន់តែច្បាស់ជាងមុនខ្ញុំសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសន្ទនារបស់ខ្ញុំមួយនេះដែលមានសេចក្តីដូចតទៅបាទបាទបាទសូមស្វាគមន៍ឆ្នាំថ្មីសុខសប្បាយបាទបាទសូមស្វាគមន៍ឆ្នាំថ្មីបាទចង់បំភ្លឺអីទេរឿងសហព័ន្ធយើងណាហ្នឹងហើយស្រាច់ដបងទីខ្ញុំ ចូលមកចូលលោកថាជុំបានជួយជាសំណពោគាត់ដោយសារគាត់ជាមេអានឹងខ្ញុំនិយាយស្អីដែលខ្ញុំជួបគាត់ឥឡូវគាត់ឈប់ជួបខ្ញុំយំថារឿងដែលគេគណៈកម្មការនយោបាយបាណាខនអត្រូវវាជាខាងផ្នែកបន្តបត្តិណាបាទតែខាងវាជាកូនចៅលោកថាចៃខ្ញុំថាអីចូលទៅជួយក៏សម្រួល ក៏ថាមិនចូលទៅរួមទេចេកជាមួយពួកខូចទេយាយទៅវាមិនបានការណាហើយគ្នាគេច្រើនក៏អាចទៅធ្វើគាត់ចឹងថាឥឡូវអត់អីទេពីដើមគេមកឲ្យខ្ញុំចូលទេជុំអញ្ចឹងណាបាទដោយសារការទទួលរបស់ខ្ញុំខ្ញុំផ្ដល់ជាគំនិតយោបល់អីចឹងទៅ គេសុកចិត្តឲ្យពួកខ្ញុំនៅរົບខ្ញុំចូលជុំមិនយើងមិនយាយយើងចូលទៅស្ដាប់អ្នកថាពួកគេហ្នឹងណាណាគណៈកម្មការនយោបាយទាំងអស់ហ្នឹងដែលពីដើមបបៃអ្នកហ្នឹងណាបបៃអ្នកហ្នឹងហើយធម្មតាយើងខ្ញុំមិនមែនជាគណៈកម្មការនយោបាយទេខ្ញុំជាកម្មជួននេះទេប៉ុន្តែយើងធ្វើកិច្ចការច្រើនហើយក្នុងជាប្រតីខ្ញុំទទួលស្គាមទី ខ្ញុំមិនលោកថាថាច់មានក៏កំណត់មិនទៅគ្នាអីប្រមាណដែរហើយខ្ញុំទទួលផ្លាក់អាយ៉ាបាត់គាត់ច្រើនពីដើមគាត់មានតាអញអីចឹងទៅរសារយើងរົບគាត់ទៀមទាគាត់ងំនៅតែគាត់បានចិត្តដកឆ្នាំនេះណាតែថាមានតាអញហ្នឹងតែណាគេឥឡូវបងវិញដោយសារគាត់មិនទុកចិត្តយើងទេលោកថាច់មានហ្នឹងហើយយើងក្មេងអញ្ចឹងមិនគាត់ខ្លាចយើងមិនចេះធ្វើនយោបាយអញ្ចឹងណាអូខេអូខេ ແລະគេចរិតកលែងបញ្ញវន្តផ្នែកជនចាស់យ៉ាងផ្ដាច់ការណាអញ្ចឹងយើងទៅលោកគេហើយយើងក៏ផ្ដល់ជាគំនិតជួបលអីចឹងទៅហើយយើងហើយយើងតស៊ូរបៀបបែបមកទេអញ្ចឹងទៅគាត់ស្ដាប់បានក៏យើងចូលរួមទៅដល់ចង្វល់ក្លបមកខាងលោកថាវិញយើងបានជំនួយគាត់អញ្ចឹងពេលជំនួសស្អីគេនឹងបើតាមខ្ញុំ ลือโซ่เด้บ่จะอยู่ให้ปន្តែយើងនៅរົບនេះយើងមិនបានลือโซ่ទីគេដើយើងដឹងទេຕົ້ມតាដើមឆ្នាំហ្នឹងយើងលືបានហើយຈະຕົកដែងបានហើយការខ្ញុំទៅសនរុរេមហាសនបានអីនោះគាត់មីសុងរបស់ខ្ញុំធបដីហើយលោកថាឲ្យខ្ញុំរកទីសាកាឡើងសម្រាប់ ถ้าปอนเราจะตัวแดนซีนั่งเดี๋ยวใส่ยิงเต้าไปจุ่มได้ยิงบ่งลุยคลายสถานที่โอเทลคลายไปนะใช่ด่าเนี่ยไอ้ดาวิมใส่ยิงติงที่สนามไอ้มวยจังเท่าเท่ากับโม่ไม่จังเต้าไอ้ยิงเงียนคลายเยอะก่อนท่าคณะพ่อผู้ยิงออกต้องเงียนคลายยิงสนามเนยจังเต้าไปทุ่มคลายจังยิงโย่เต้ามันดังเรื่องที่ได้กระปุกกับคนนี้ไม่ได้ปุ๊ ตั้งสองขาคิดเจ้ามอคยมอย่างนะโอเคนั่นเจ้าเจ้าโลกควรนะคะน่ะสรุปสิกได้เมาส์แต่ตามตัวสนะวิสัยเดลุกเมื่อมาเคยเนี่ยนะจากข้อวิสัยปีตำบลบนโลกมาเนื่องแต่สหพันธ์นั้นเวลาไม่เหมือนเต้นแต่ถ้าจมลุกนั้นทางนั้นทางไหนตามประเทศอรบนี่ยังขมิ้นเรื่องไอ้จมวยกี่เต้ ยิงที่เรื่องจะมวยกี่ได้ยิงที่มันดูกราวโคลนกาเต้แต่ได้เจอสหพันธ์เหมือนยังนะยังก็เจอสหพันธ์ก็เจอสหพันธ์ก็เป็นเรื่องได้จุ่มลวดตามมือที่จุ่มลวดตัวทุนตัวเวียงหลบทักนั่งคณะกรรมการประตบานกอดนั่งเชื่อเรื่องตัวทุนยิงมันเกิดได้เชื่อดังนี้นะนะยังไง
Okay. Bạn ta mà tam đại dương đập lư nữa, khăng na khó khăng na trâu mình tên. Rương nông nắng dùng buộc khi nhóm và sân chia số mà chiếc cả là cầm cả pro là bắt hai chiếc miếng để khâu khai phần tâm hệ thống bay ông ngừng ru ngừng tê và xong và ông ở miền đông ngay tê nữa chúng ta hay trong phần đây nó có đăng ngay hay phần chia chá thì phần tâm phần thiên phần phía hay nâng phần thiên phần phía đồng đáng có đăng ngay tê có trôi tam phần nóng phô dương rốt đồng bay phần bộ phần ru ở tê và hai chiếc miếng rương phụ quạt nâng khá nâng khi mà đăng tích nhau mình hiện tháp của chúng cũng mình đang kiểm đạo chúng đang đại nên trường cho luôn phải người tẹt tôn vót và sẽ kiểm đạo thì anh ấy chúng mình dễ có đẹp ra buộc khi mình đăng chẳng ai chẳng ai ngay còn để thà dừng khơi từng vơ muối để lục thai chơi khi mình trôm con trâu quát kiểm bàn từ túi nấu cô quát thà đầu từ chỗ tôi chỉ chơi nông tốc ngu là lớn cái hà tôi phải chung tốc ngu hai lớn nó đám ớt miến ớt miến là lại nhờ nhà ở nhà cái đá lấy từ luôn sẽ đáp là nó còn khai nhé lớn miến trường miến ấy khang ở đâu cây dân tới chặt chặt nó còn tự đáp hai chia hai bởi dân xa mới nằm bay chống đằng thằng nào đứng thằng thằng nào khó thằng nào tới nằm bay dân rồi lâu tao sai chỉ cái đá ok thôi này nè nè đã tổng mù lắm mình chia tóc với thế hạn đi chia chúng ta mà lại Skype nó nữa. Chứ lưu đà lưu lục mà thay ngục thay thà mình chủ chất hỏi bà chung tam sẽ telephone làm ấy chẳng hết á Skype rưu thầy cái chữ lọc thư tình chân tao vì đau mà hỏi lưu tử hết bên dạ dừng tâm kia lưng dừng ngay thế thì ngon nâng ngay bà bà đà nó mẹ tự nghề nghề nữa mà nó ແລະຕອນນະຕາມຣິຈເປລມີກິດການໂດຍຈະໄລເຖີປະຫາປາຕິກຳຊ្នាំ2001 2010ຕໍ່ໄປນັ້ນຍັງມີຕະບານໄປຈະເຈຍຊະນາຍັງຮຽບຈອມແຜນການອີ່ນັ້ນເຖີຢູ່ຕາມມັນຈັ່ງອີ່ນັ້ນໂອເຄຈຶ່ງໄວ້ເຕັ້ນໃດກໍຈັດໃດປາກາຍຖ້າກອດມັນຕ້ອງຢູ່ຮ່ວມປະຊຸມເຕີຈຸມມືປົວນັ້ນກໍຕ້ອງຢູ່ບໍລິຫານເກຈະສາທິນະ อันนั้นให้ได้ខ្ញុំមិនគ្រប់គ្រងវាជាទង្វើមួយខ្វះការចែកដឹងហើយខ្វះការទទួលខុសត្រូវក្នុងនាមជាអ្នកដឹកនាំអឺដល់ចឹងទៅដល់ពេលយើងគាត់ចង់ឲ្យខ្ញុំនឹងរົບនឹងដល់ទួលដោយបងប្អូនយើងនៅទីទៀតដល់អ្វីដែលគាត់បញ្ជូនមកហើយអបស្រាយបន្តតទៅ จังถอยจังเตียวมันน้อมมื้อเตะจะเรื่องเตะក្នុងบ่ยิงประไปกระปกยิงให้กระไกยอบาบอย่านั้นคือถึงมื้อมวยจุบพวกខ្ញុំឲ្យจําไรถ้าอวิชชาไอ้ใส่จังผู้ยิงก็มนุษย์ยิงได้สิวิไลยิงมันถอยจังได้แต่ก็เตรียมที่จะเจ๊ะในเทิงจังยิงก็นำสิ่งเตอไอ้ខ្ញុំបានอภิวนิวบ่าวๆยิงในอรบนั้นឲ្យนำที่อภิเกรด ប៉ុន្តែដល់ខ្ញុំមកបងប្អូនយើងខកគោនិយមបុគ្គលអីចឹងទៅហើយយើងក៏មិនដឹងថាម៉េចយើងសន្តិសុខការដោយស្វ័យទៅគេខ្ញុំក៏មានខ្ញុំគាត់ទៅដល់ចំណុចឲ្យគាត់ពិចារណាហើយបន្តមកទៀតតែគាត់យល់ដឹងទេអានឹងអឺអីរីបុគ្គលអានឹងយ៉ាងណាអូខេអញ្ចឹងណាក្នុងយុបល់របស់លោកណាកាគឺគួរតែជួបគ្នា តាមស្កាយអញ្ចឹងណាហើយជំរាបសេចក្តីតាមពលខ្ញុំពេលលើគណៈកម្មការនយោបាយយើងគិតមើលទៅដែលមានអត្តបទីមានប្រតិចារមានទីប្រឹក្សាទៅទាំងអស់គ្នាហើយមានប្រសងទៀតដែលធ្វើសម្បត្តិជ័យលោកថៃចូលក្នុងប្រជុំអាចចុងក្រោយបំផុតរហូតប្រាំបួនដងនៅបីពីដើមនឹងគេយើងគិតទាំងអស់គ្នាគិតទៅធ្វើអលែងអីបុណ อะไรอย่างมีติงเยนเอออัตลองตาตงอคณีนะลูกไทยก็สมเจ้าก็จองอยู่หรือตะไหชูไหชูไอ้ในក្នុងอัตลองตานั้นอันนั้นคือเอายืนออกที่นั้นมีบทบาทนึงตะตูลจัง
mấy bạn đăng đặt cái thang nâng tàu hải hùa kết bạc cạc bạm chắn mấy rưu là mấy bạn bạn dương bạn chạy chạy kia rùa vị thân có dương bạn chạy chạy kia nha rồi qua từng nhóm nhóm chạy chạy kia nha tất cả ta tế phụ ơn ấn trâu ta vô ta hải hồi lại một hạt có phân tích ở cái đăng kia chúng ta kia nha nhưng mà trâu lẹ kia tế ấy khi ông có bán xong ông phố còn là miết rưu mật tế bật tuốt miết mong phôn dương và họ rút gần đại ca mật ca bỏ xa phôn tâm Facebook à nà chôn dương à nà chôn phụng xên tế nà nâng chân tất chân thật vua tế bỏng bật nâng ở lúc thách nó có chui chui thua anh ta ra cung thông mấy con mong phôn dương xa em chẳng kêu lỡ tôi chỉ rưu mà dương chỉ hào etiquette bỏ dương ໂດຍຊ្នាក់ທີ່ມັນລອດທີ່ຖ້າຕ້ອງໃຫ້ຕໍ່ໄດ້ຖ້າໃຫ້ຕຣູງໃຫ້ອ້າຍຈົກຫາເລື່ອງນີ້ຄືຈັ່ງໃຫ້ດອກຈັ່ງກໍໄດ້ເຮົາຜູ້ຄົດອ້າຍຊື່ຈັ່ງລະຕ້ອງຄົດຈັ່ງກໍພິມມັນຫມົດມັນພັດຢູ່ຈັ່ງໃດຊິບໍ່ສະຫນາຕຶ້ງດອກຈັບຕ້ອງໄປເປັນນັ້ນມາກອດຢູ່ທາງພິມມັນອາດຕໍ່ຕາມກອດກອດກໍຊົມປຶກຈັດຄືຕ້ອງໃຫ້ກໍດອກຕົງໃນຄືຈັ່ງ
Okay, I tam the lok mơ tới rương nưng việc nưng tới chắp របៀប ná mà tao. Rương nưng khiom tam giục cal khiom bơ sân giục quat nou tới đơ hai chua chăng chiết nó mà đưng chi chắp mịch tí. Lơ nưng pa hel ani tam khiom lu hel chi ke ke bơ sân chi lok thai chơ tlop mà cơi វិញ có ở ban đơ trong tổng lai chiêu ប្រធានឡើងប្រតិបត្តិឡើងវិញដែរដោយសារគាត់ប្របានមិនបានបំពេញទូនីតិរបស់គាត់ជាអ្នកនាំគណៈកម្មការប្រតិបត្តិដោយសារពេលមានបញ្ហានៅក្នុងជួរប្រតិបត្តិក៏បានដោះស្រាយក៏ចាត់ដោយចេញហើយថាជួរនៅខាងក្រៅជំពោះខ្ញុំមិនដឹងបើប្អូនផ្សេងទីទៀតយើងនឹងមិនចំពោះខ្ញុំជាទង្វើមួយខ្វះសមត្ថភាព មិនដឹងមកគាត់ឯងខ្លួនទៅមួយខ្វះសមត្ថភាពក្នុងការដឹកនាំក្រុមរបស់គាត់ព្រោះពួកអនឹងក្នុងគណៈកម្មការប្រតិបត្តិជាគូចៅរបស់គាត់ពីខ្ញុំទៅឯងខ្ញុំគាត់ទៅមិននៅក្នុងគណៈកម្មការយុគប៉ុន្តែជាគណៈកម្មការប្រតិបត្តិផ្នែកអឺរ៉ុបខាងសកម្មអូខេជាខ្ញុំទៅគូចៅរបស់គាត់ខ្ញុំតែជំរាបគាត់ហើយថាពេលនេះខ្ញុំស្ដាប់លោកថាច់ ก็ตั้งแต่เอ็นจีมีบอกขย่มก็แต่บ่อนัดก็ตั้งแต่เอ็นเอาขย่มมันบ้านสำหรับลูกทักไอ้ที่ที่สร้างเส้นก็แต่ยังคุยต่อตามยี่กี้อยู่ใบสาวพอนโอเคโอเคน่าลูกลูกไม่บ้านสำหรับน่าลูกทักลูกทักกันมีภาษาดิลูกน้องปีนี้ปีนุขย่มไงมันเสริมอะไรนี่นะคือยังตามด้านปีนุขย่มโกงเชิญยี่จุดพวกบางคนยังขมายกรองกลางมาจำนวน គាត់មកសម្រាប់ចិត្តនឹងលោកសុវត្ថិឯងចឹងទេថាលោកវាមិនតែចំពោះខ្ញុំហើយលោកថាជានឹងជួយគ្នាយើងស្ដាប់ទេយើងយល់ថាស្អីទៅបងសុវត្ថិឯងនិយាយក្នុងលក្ខណៈជាកិច្ចការបងសុវត្ថិឯងជាអ្នកកាសែតពុតប្រកបវិជាជីវៈនិយាយនិយាយដើម្បីឲ្យយើងចង់ដឹងរឿងអីដល់ឲ្យមនុស្សនឹងចេញមកទាំងអស់ហើយដូច្នេះនឹងខ្ញុំមិន ยมเทวทาอธิบายเด้บ่าวสวดอันนั้นนึงสดับตึ้งยลกับกดนึงเจิ้งมาตํารอลอย่างมัดหรือก็ก็ទៅដល់ត្រឹមណាประเด็นกําหนดก็ត្រឹមណាอันนั้นยิ่งดังโอเคอย่างเมื่อเติบว่าจะគ្មានสังคมทางนึงเด้อเด้อខ្ញុំនិយាយจังถ้าก้าวแบบใบได้ก็บ่านึงยมเอาภาษานะដាក់ก้าวไม่ก็บ่ได้จังนะ នឹងវាទួតជាផ្សារវិញក៏មិនដូចថ្មីដែរអានឹងអញ្ចឹងអឺស្អីប៉ុន្តែចំពោះយើងសកម្មជនមួយចំនួនដែលជាក្រឹតនេះគំនិតអំពីក្រឹតដូចខ្ញុំអឺជំនាញពុបលោកយើងនៅទៅបន្តដំណើរយើងទៅមុខទៀតអូខេហើយអន្តរជាតិមានច្រើនយើងអត់ទៅជជែកយើងអត់ទៅឆ្លោះអីចឹងអីទៀតទេព្រោះសានកាលហើយគុំសាយោបាយនៅជួយមួយចិននៅក្នុងពុបលោកកំពុងប្រែប្រួលច្បាប់ណាយើងអត់ខាត់ទៅចឹងទេ
ខ្ញុំចង់សួរត្រង់ចេះថាលោកថៃលោកថៃគាត់ថាបងប្អូនខ្មែរក្រោមហ្នឹងគ្រប់គ្រងលោកហ្នឹងច្រើនប្រលោកទៅកន្លែងណាក៏មានអ្នកគ្រប់គ្រងអញ្ចឹងណាបាទ បាទអរិយជាពិតគ្រូបងប្អូនយើងនឹងនៅអឺរ៉ុបឥឡូវវាទៅជាពីទៅហើយបងប្អូនយើងជាចឹងគាត់ក្រុមដែលគាត់គ្រូលោកថៃនោះគាត់គ្រូបុគ្គលគាត់ឆ្លាញ់បុគ្គលគាត់ថាជាបុគ្គលមួយដែលលះបង់កិច្ចការផ្ទាល់ខ្លួនដើម្បីធ្វើកិច្ចការសហព័ន្ធប៉ុន្តែក្នុងក្របខ័ណ្ឌឥឡូវរដ្ឋបាលរបស់សហព័ន្ធ គាត់ជាមេដឹកនាំគាត់ទីប្រខែរបស់សហព័ន្ធដូច្នេះជាទីការតាប្រកិច្ចរបស់គាត់ហើយបើសិនអ្នកផ្សេងទៀតដែលជាប់ទៅពីអត់ពីគាត់ទៅអ្នកផ្សេងទៀតជាប់អ្នកផ្សេងទៀតនោះក៏ត្រូវធ្វើដោយគាត់ដែរមកព្រោះកិច្ចការវិចារណ៍ហើយគ្រឿងទៅបងប្អូនយើងដែលគោរពបុគ្គលច្រើនតែយល់ថាឡើងនិយាយយោបាយឡើង ការដឹកនាំគំនិតយោបាយស្អីស្អីហ្នឹងវិធានការគឺជារបស់បុគ្គលតែប៉ុន្តែតាមពិតមិនមែនទេគឺរបស់យើងទាំងអស់គ្នាយើងទទួលលេខបានមកយើងមានគំនិតឯបានដល់យើងផ្ញើទៅគណៈកម្មការនយោបាយយើងរៀបចំចាត់ចែងជូនយោបាយចែកបន្តទៅឲ្យខាងប្រតិបត្តិធ្វើការត្រឡប់មកវិញពួកខ្ញុំអីអនុវត្តតាមនោះ อันนั้นที่ผมเป็นตัวนี้ให้ยืมนะรบก็ยืมอะไรบูชียังได้ยืมก็ถ้ายืมมันบ้านดอลมาโรยไปโรยก็แต่การรบยังคือมาโรยไปโรยยืมก็เลี้ยบบ้องยังได้ไปยืมเพื่อมันตั้งใจลุยบ่อะไรเงี้ยแก่บ่อสะพานรบเพราะยังใจลุยครูนยืมไปใช้ยืมมาได้ยี่ปรับยานาฟองคือไม่เอาไปต่อมุกต่อขี้เหนียว อันนั้นยมยุทธาจีเรื่องบุญจิตตัวควรแต่บางคนได้กรบลูกศิษย์ตัวเยอะจังอันนั้นกดโยนสั่งจ้องไอ้ที่วุติอภิสัตตบุญจีเนี่ยนะมวยมีนประกายเต้โอเคแต่ยังน่ากระด้อยสหบันมันดูลตนาเต้เหมือนจังนะยังหนึ่งเปิดมาตะมุกเดียวนี้จะป่วยยังขยมยังชมเลยเท่าท่าจีกระด ตามพุทธอภิเษกนั้นบางยังนอตปตตุนายังตมุกเตียปิธาอภิเษกนั้นก็เพียงได้ยังเมื่อตะกรมนะได้เกี่ยวกับตอตุนาตมุกเตียยังจูดวงบอกเกี่ยวกับไม่ตอตุนายังตมุกเตียก็ต้องโอเคยังก็น่ามันตันอ่อนสังเคราะห์ไม่เต็มยังนั่นหรอนะเรื่องเดิมเรื่องในองค์กรผู้กิจการหรือองค์กรอาชีพเราต้ององค์กรสอบพิจิตรเราสนับหรือใส่เกี่ยวกับจูนอะไรจ้ะ อาการบางทีไปจำชรามาประตอประตอแกดังยิงโชคดีที่กินควอลี่ไปจุนมาเยอะก็ทุ่นยิงเราแต่ทุ่นไปสั้นไปยิงต่อสู้ยืนอาหารโลดมีนชุบองค์การสับเอจีตรูสกอลไฮส์แต่ไปยิงชกไปยิงเวิร์ชกไปคณีสั้นที่โอเคลุกชุ่มให้ยิงจอลฮันนึงสอบได้แต่เชื่อยิงเหมือนควอลี่ยิงเราประตอเจ็บยิงเราแต่ประตอกำเพียบต่อเจ็บอันนี้คำตรงคำมาอาจารย์ออกคุณนะออกคุณหรอกนะ บาดเมียนกีธาย่อมสันสวิตจะลูกได้ลูกเจิงโจลตะขนงปัญหารบสหปอนตัวการเย่ปีจุ่มล้อนตะขนงสหปอนนึงมันเมนจะเรื่องละอเตสตรเวดดังยมทานเนี่ยนาในเย่จังข้อหายบ่าเพราะเรื่องตะขมายใบบะเนี่ยนั้นคือจะสนาดได้รบยวนตะหายมันได้ลายยวนเวียนมันดังบ่า เมื่อตะขมายยืนเต้แต่มันดังโน้ดโดยเฉพาะยืนกลัวตายเพื่อเอาบอกปูนขมายบานดังพ้องดับใบกาปีเรื่องนึ่งดับใบกายสมรู้หรือก็เธออย่างน้าก็มาไว้เวียใบบ้าบ่าโรเพลาล่างจุยคณีโรเพลาบ่าอ๋อลุนเนียงเมนสตาร์จิตีกรุบรับอ่านไงนี่ชาวบ้านตะตูสมบัติบริษัทปีเนสไรวาเลรีกีนาวซานลีแอนโดรรัตแคลิฟอร์เนียเมนเตนให้เขามันดังทาจี โลกหรือก็เนี่ยใส่หนูเต้สมภัยโตประธา
ឈ្មោះវ៉ាលេរីនេះជាភិយច្រើនជាឈ្មោះរបស់ស្រីស្រីតែខ្មែរយើងមនុស្សប្រុសអាចមានឈ្មោះដូចមនុស្សស្រីក៏មានកូកូបាទយ៉ាងណាក៏ដោយក្នុងសម្បត្តិនោះមានសរសេរមកដូចនេះថ្ងៃច័ន្ទទី 9 មេសាជួយឧបត្ថម្ភដល់ក្មួយគឹមសុក 80 ដុល្លារទៅជូនម្ដាយរបស់លោកគឹមសុកហើយសូមឲ្យគាត់ផ្ញើបន្តទៅលោកគឹមសុកនៅពេលដែលគាត់ទៅសួរសុខទុក្ខកូនរបស់គាត់នឹង$100ទៅឲ្យក្មួយកងរាយាគឺ80 ដុល្លារជាអំណោយរបស់លោកឬអ្នកស្រីវ៉ាលេរីបូកនឹង$20ដែលជាអំណោយពីលោក Anonymous 2បាទលោកផ្ញើមកឲ្យខ្ញុំយកទៅឲ្យដែរបាទ សូមអរគុណដែលទុកចិត្តហើយនឹងសូមអរគុណដែលជួយដល់វិទ្យុយើងផងអរលោកនាងមានស្ដាប់ជាទីគោរពរាប់អានថ្ងៃនេះជាថ្ងៃចូលឆ្នាំដូច្នេះសូមអភ័យទោសខ្លីៗទៅចុះព្រោះខ្ញុំត្រូវភ្ញាក់ដេកបន្តិចដើម្បីទៅវត្តទៅវាហ្នឹងគេបាទដូច្នេះសូមជម្រាបលាតែប៉ុណ្ណេះ